ពីអាចមិនមកមុខអញឡើងចឹងហ្មងពួកអាចញ៉ាំម៉េចឥឡូវនេះគំនុំឈាមថ្ងៃហ្នឹងឯងត្រូវសងសឹកឯងពួកឯងដាច់ប៉ែកអញបានវាយឯងដេតលួយវ៉ៃអញរងចាំអាកាដាច់ប៉ែក7ថ្ងៃណាអត់បានទេមើលភ្នែកលាស្លក់ញ៉ៃញ៉ៃមកមានដបងមានអីចង់ណានោះសមរភូមិកំពុងតែក្តៅគុកហើយពួកអីណាពួកអាកំសាក់អស់ហើយហ្នឹងគ្នាឡាមកកណាចង់បាយបងជ្រូកអញផែមានកាងទៀតអើយអាទៀតអើយកាងកាងមិនសំខាន់ទេអាសំខាន់ហើយចង់វិញមកម្ខាងទៀតឯងលឿនពេកទៅដឹងតែបើនៅចាំយូរទៅទៀតអាបត់កូនឲ្យមើងនឹងចូលសេអុយពីពុកអូនឯងមកខ្លាចតែគាត់មិនព្រមយកបងបងគ្មានសង្ឃឹមហ៎តែមានអូននៅទីនេះហើយណាគ្មានដំណើរដកព្រាវជិញពីបងជ្រូកឯងបានទេបើសិនជាត្រូវរៀបការជាមួយអាបត់មែនណាព្រាវសឹកតែស្លាប់វិញល្អជាងវត្តនោះមិនជាងចឹងណាព្រាវអូនកាទៅបើអូនកាបងកាត់ចិត្តតែមកផ្លែតវាបាត់ហើយតែបើអូនធ្វើបែបនេះធ្វើឲ្យបងពិបាកចិត្តជាងអូនកាជាមួយអបត់ទៀតសពនឹងភ្លឿមិនអាចទុកដល់ស្អែកបានទេមិនចឹងលោកអាចារ្យព្រោះស្អែកជាថ្ងៃសុខហើយចុះគាត់ណាបោជាសោះចាំបាច់រើសថ្ងៃសុខថ្ងៃសែនទៅអីទៅថ្ងៃសុខនេះហ៎គឺជាថ្ងៃដែលប្រលឹងខ្មោចតៃហោងចេញមកក្រៅថ្ងៃ12ខែ12ម៉ោង12ប្រលឹងកូនស្រីឯងខ្លាចជាខ្មោចតៃហោងដែរមិនអាចទុកដល់ស្អែកបានទេព្រោះនាងចង់កោសម្រាប់ខ្លួនតែបើបោជានាងយប់នេះ
ខ្ញុំអាចជួយព្រលឹងនឹងទៅដល់ស្ងប់បានបងឯងឯងធ្វើឲ្យមើលតែមានអូនទីនេះមានដាក់ដកជើងទី2ជ្រុកឯងបានទេមិនបបាក់ចិត្តហើយមិនកើតទុកហើយមិនយំហើយក៏មិនទឹកភ្នែកដែរក្តុកក្តួលតិចតិចទៅបានហើយខ្ញុំទៅគិតមកខាងអបនខ្មោចក៏គេមកឲ្យជួលក្បែរដែរទៅកាត់ចិត្តកាត់ចិត្តណាកើអញចង់ឃើញមុខនាងចុងក្រោយចុងក្រោយក្បាលឯងអីហ៎វាងាប់ហើយវាក្រោយនោះណាទៀតបើចង់ជួបពេលនេះច្បាស់ស្លាមខានអញសួរអីសួរព្រាមមកផ្នែក3ហើយមិនចិត្តស្មោះប៉ុណ្ណឹងហើយអត់ស្មោះទៀតនេះបើមិនចិត្តស្មោះមែនបើការប្រយុទ្ធលក្ខណៈត្រង់ទ្រីធំមួយធ្វើតាមអញហើយនិយាយទុំពលឹងលឹងភ្លាវដែលនៅនឹងដែរអាចារ្យនោះកុំសុំគឺឆក់យកមកឲ្យបានហើយរត់ឲ្យផុតពីកន្លែងហ្នឹងហើយចាំឲ្យច្បាស់ត្រូវរត់តម្រង់ទៅមុខរហូតទោះជាមានហេតុការណ៍ឡើងក៏ដោយហើយកុំមិនព្រួយអសោះបាយហ៊ានតែនេះព្រលឹងនឹងភ្លឺក៏កាច់កោឲ្យមកព្រៀមព្រៀមនេះត្រូវរត់ទៅរកកន្លែងណាដែលស្ងាត់ដើម្បីទុកទុំព្រលឹងចោលហើយចេញពីកន្លែងហ្នឹងទៅអ្នកជីពេលសកកម្មទទួលបានជោគជ័យហើយហើយទុំព្រលឹងអាចទុកក្នុងព្រៃអ្នកដែលមានស្នាដៃទើបអាចយកអានឹងបានគាត់មែនម៉ោង12ចាំយកទុំព្រលឹងអស់គ្នាម៉ោង12អឺហើយជឿឯងបើសិនជាយកទុំព្រលឹងបានហើយជឿតែអញអាចប្រើខ្មោចបានខ្មោចរីអាបើឲ្យប្រើខ្មោចនឹងភ្លឺបានមែនណាឲ្យប្រើខ្មោចនឹងភ្លឺឲ្យទៅលងអបត់ទៅទៅឲ្យខ្មោចទៅលួចកៅវាទួសាវាអស់ទៅដាក់គ្រួសារដាក់ស្រាតហ្មងអូលងអញហោះអញបានដល់ម៉ោង12នេះyou
មកមកមកអើយទីគេអាចីអឺអាចីម៉ែព្រាវលើគួរខ្លាញ់ណាអត់ដូចភ្លឺពីមុនទេអូយពីមុនមនុស្សឥឡូវខ្មោចធ្វើមិនដូចគ្នាតែអត់ឃើញតុងម្លឹងនាងទេឃើញតែខ្មោចអូនភ្លាវនោះដេកស្នោកទាំងឡងអូហ្នឹងហើយហ្នឹងហើយជាតុងម្លឹងម្លឹងមួយនាងភ្លាវហ្នឹងហូបភាពដែរឃើញហ្នឹងសត្វតែភ័ន្តភ្នែកហីហើយចាប់លើកនាងមកពេលនោះប្លឹងនាងភ្លាវនឹងខ្លាចជាម្លឹងធម្មតាវិញហើយអាយខ្លាចជាម្ចាស់នាងនេះហើយនិយាយមួយនាងពីម៉ាត់ទៅចាំអញធ្វើវិធីឲ្យនៅចាប់ជាតិវិញអូយហើយច្បាស់ចឹងមកមិនដល់សិតដៃស្ទេតហើយហើយមិនយកមកអានេះខ្វាច់ខ្វាច់យកងាប់មកអញពងរឹកកម្រងសម្រាប់អាក្រូចនេះអាដឹងណាអឺវីវយឆាប់នាំអញទៅទៅយកតុងប្រលឹងភ្លៀងភ្លៀងមកអើទៅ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 ណាបាយរត់រត់ទៀតយកងាប់មកអីអានៅនោះនឹងខោចទៅជាងដងនេះរងអាប្រេងបៃនេះគាត់ធ្វើតាំងនៅណែខ្លួនមែនអញអត់ធ្វើទេតែបើសិនជាអ្នកសេងយកបានវិញអាចនឹងអក្រក់ជាងនឹងកថាបានហើយនិយាយមានន័យថាម៉េចអ្នកដែលកាន់ទង់ព្រលឹងរបស់នឹងភ្លាវគឺជាម្ចាស់វិញ្ញាណរបស់នឹងភ្លាវបើសិនជាគេនោះជាមនុស្សល្អវាអត់អីតែបើគេជាមនុស្សអក្រក់វិញនឹងភ្លាវក៏ក្រក់តាមនឹងដែរនិយាយទៅនេះតោះយ៉ាថ្ងៃនេះសំណាងល្អណាស់វើយហ្នឹងហើយព្រះបរមពុទ្ធសាលជីវើកអញថាអញដូចចង់ឲ្យអស់បាយគុកសោះច្បាប់មកពីណាហាមអត់ជីវរដើរតាមផ្លូវវាគ្មានច្បាប់គ្មានអីទេតែបើសិនឲ្យធ្វើឲ្យរាំងស្ទះការងារពួកអញហ្នឹងហើយក៏អាចដេកគុកបានដូចគ្នាដែរស្ទះត្រង់ណាផ្លូវឲ្យធំជាងមុខវាំងទៀតពួកអញមិនដើរទៅមិនសំលោកមីភូមិមឿនមានកូនរកចង់សោះពួកឯងនិយាយអញ្ចឹងបើនៅថាបងបុតអញឆ្កែអ្ហ៎បងគឺថាបងឯងឆ្កែអ្ហ៎អញឮហើយចាំមិនបជាអញថានឹងភ្លៀងគិតត្រូវហ៎សុំគិតស្លាប់មិនយកក្បាលឯងទៅយកពួកឯងទៅយកក្របបែកម្ដេចអោបហ្នឹងអើយ
ចាំទៅបានប៉ុណ្ណឹងទៅនោះទៅកុំឲ្យមានរឿងអត់ខាត់អីមានរឿងណាប៉ុណ្ណឹងហ្នឹងអបុតអញលឺថាអមឺនឹងធ្លាក់តម្លៃនៅសារតហើយហ្នឹងឯងតោះតោះយកកាយកាយនេះអើអូយកាអូអូយខ្ញុំឆ្ងល់បងនេះកុំទៅខ្វល់ជាមួយនឹងពួកអាសំដីលូហ្នឹងហ៎មែនហើយបងរឿងនឹងគ្នាដែលប្រមៀបការជាមួយលបងនេះនៅក្នុងភូមិអ្នកណាអ្នកណាក៏គេដឹងដែរវាមិនមែនតានាងឃ្លាវនឹងទេនិយាយទៅណាស្រីស្រីមកភូមិនេះអ្នកណាក៏គេមិនចូលចិត្តឯងដែរអំអំអំអ្នកភូមិមួយណាដែលគេសោកអញទៅក្នុងភូមិនេះមានគោ800ដើមត្នោត900ហើយគ្រួសារមាន7600 84 10នាក់អស់តែមានតែ3នាក់ដែលប៉ុណ្ណោះពុកអើយតែ3នាក់សោះណាក៏គិតដែរ3នាក់ហ្នឹងអ្នកឆ្លាញ់មកឯងហើយប្រហែលនោះទៀតហ្នឹងគេស្អប់ហើយអូច3នាក់ហ្នឹងអាណាគេខ្លះហែងអញអមឿនពុកបងបត់នេះអូបងល្ងាចហ្នឹងយើងមានកម្មវិធីហំធំបាសទិញទិញទិញចាប់បរមអត់បងវាយទៅហ៎នៅនោះមានស្រីស្រីស្អាតស្អាតច្រើនណាស់ណាហើយពួកអាខ្លះគេវាយនេះអីអូយមៀតប៉ុណ្ណឹងហើយយើងទៅគ្នាច្រើនទៅបងមែនហើយបងគ្រាន់តែគេលឺឈ្មោះបងបត់តែឆ្កែមិនហ៊ានងើយមើលមុខបងឯងផងមែនណាបងអត់អញអត់ទៅទេអូយទៅតិចអើយយប់នេះអញទៅជប់លោកគ្រូតបបានខ្ញុំបាយចង់លេងមែនតើរឿងមួយក៏ខ្មោចនឹងភ្លឺមិនចង់នៅជាមួយអាជីស្នេហាមនុស្សផ្សេងខ្មោចផ្សេងអាចខ្មោចនឹងភ្លឺជប់មនុស្សដែលស្អាតជាងអាជីទៀតហ៎មែនទេបើតាមមិញស្មានទុងព្រលឹងនឹងប្រហែលជាឆ្កែស៊ីមានឆ្កែណានៅក្នុងព្រៃជ្រៅអាជីពេលដែលឯងរត់ទៅយកទុងព្រលឹងនឹងហើយមានឃើញអាណាគេនៅចិត្តចិត្តនឹងអត់តុងទៅរកពួកឯងដើម្បីជួយអញណាអញបានជួប accident ជាមួយនៅក្រុមអបុតឯជួបអបុតវាទៅពេកតិចណាប្រហែលជាវាទៅរកគ្នាផឹកស្រាឬក៏លេងបាត់ពួនឬក៏វាទៅជួបអាចអាចទៅបានឆ្ងាយមែនអើដូចចៃដន់ពេកនៅព្រៃជ្រៅម្លឹងម្លឹងរឿងនេះតតតែខ្លោមមិនបាន
អូគ្នាយើងតិចគេធ្វើបាបប្រលឹងអូនភ្លាវទៅវាអាស្រ័យលើអ្នកយកទុំប្រលឹងឯងអញសង្ឃឹមថាអ្នកយកទុំប្រលឹងទៅជាមនុស្សល្អទៅចុះចាប់ពីស្អីទៅត្រូវចំណាយមនុស្ស2ទៅ3នាក់ដើម្បីតាមឆែកមើលអាបុតតាមមើលវាថាវាមានសកម្មភាពផ្លែកឬអត់បានចាំអញសង្ឃឹមធ្វើពួកនឹងថែមចាប់ពីថ្ងៃនេះទៅព្រលឹងខ្មៅរបស់នាងភ្លាវគឺជាបរិវាររបស់ឯងហើយមែនទេលោកគ្រូឯងចង់ប្រើនាងឲ្យធ្វើអីក៏បានដែរតែត្រូវតមរបស់ម្យ៉ាងស្អីទៅលោកគ្រូគឺឈាមឆ្កែខ្មៅមែនលោកគ្រូមិនមែនទេអញ្ចឹងមានថាអាចមិនមកទៅតាំងថ្ងៃអាហ្នឹងក៏មិនមែនដែរហើយស្អីឲ្យប្រកាសលោកគ្រូភ្លាវទូបីអូនស្លាប់ក៏ដោយតែអូនក៏នៅជារបស់បងដែរភ្លាវអើយភ្លាវហាក់ដូចបានជាឯងដាច់ចិត្តទៅចោលគ្នាអត់លាគ្នាមួយម៉ាត់អីសោះអញ្ចឹងហ៎បើភ្លាវមានឱកាសនិយាយពាក្យថាលាមែនភ្លាវក៏មិនអាចស្លាប់ដែរតើភ្លាវពិតជាស្លាប់ភាសាចងកមែនឬមើលក៏អត់ណាតែមកនិយាយចឹងមានអីថាម៉េចអោះមកចេះគិតគិតទៅហើយបានមកភ័យមិនដឹងណាអស់ហើយអត់ឃើញមកមួយចឹងអូពួកនឹងមានការងារធ្វើបើគេថ្ងៃនេះអត់ស្បោងទៅណាហ្នឹងណែអញឃើញពួកឯងតាមឯងមកផឹកណាពួកឯងចង់មិនខ្ចណាអាណាថាអញតាមឯងណាអញទៅអញតាហើយស្មានថាអញចង់តាមឯងណាទៅអាអញថាអស់គ្រូចទេហើយឥឡូវពួកឯងចង់មិនឲ្យប្រកាសThank you.
ចង់មិនទេអញចង់ទៅតែអញដាក់បាយឆ្កែស៊ីអញសួរឲ្យតិចមើលសាច់ញាតិឯខាងណាងាប់បែរទិញកោតធៀបច្រើនយ៉ាងហ្នឹងគ្មានណាងាប់អីវើយតែអញទិញទុកដាក់ពួកឯងហេស្មានតែឲ្យទិញកោតទៅដាក់បាយស៊ីយកល្អបាច់ទិញកោតឲ្យលោកតាកាត់គ្រោះនេះទិញបថៅមកកាប់ឲ្យបងទុកខ្ញុំមិនតន់ដល់ពេលទេបាត់ដូចពួកឯងនិយាយមែនណាវាអត់អីទេតែខ្លាចទៅវាមិនដូចតែលោកវាកែខ្លួនអាណែវាកែខ្លួនទៅវត្តអីថ្វាយគុំព្រះយកពោយកអញ្ចឹងឯងចុះកោតឲ្យវាកាន់ហ្នឹងវាយកទៅណាដាក់ចង់ចឹងអីចឹងអីវាលោកចឹងអីបើពួកវាមានណាចង់ងាប់ផងអាអាចយកថាអាបតវាចេញមុនអាគុំខ្ញុំអាចទេអាបាញ់ដៅគឺវាកាន់សភៅផងខ្ញុំដែរអាណាចេះដល់អសរបល័យអាស្រាអសរខ្ញុំផឹកផងតែអញឆ្ងល់នៅពេលដែលពួកយើងតាមវាហើយដល់វាដឹងរហូតចឹងនឹងអីមិនដឹងណាបើមានឯងដើរទៅគេពេញផ្សារខ្ញុំឃើញអាយ៉ាអ្នកភ្លៀងភ្លៀងអូនចង់សម្លាប់បងអ្នកដែលអូនត្រូវសម្លាប់នោះគឺជាមនុស្សដែលធ្វើឲ្យឪពុកបងបាត់បង់តំណែងជាមេឃុំខ្លួនជាមេឃុំមកទទួលកំហុសជួសកូនបើបណ្ដាយកូនមិនស្ដាប់ទេលាឈប់មកហើយគាត់ជាមនុស្សដែលសោកបងអូនត្រូវចាំអត់សូនជ្រាបចឹងអាបុតវាអត់នៅផ្ទះទេដឹងបើចង់ដឹងច្បាស់ឡើងផ្ទះចាយបើអញអញទៅកាត់ធ្មេញហើយនេះអាបាក់បាក់បាក់មកចូលទៅពាក់មកកាត់ធ្មេញបាក់បាក់មកវិញអញហើយមិនខាន់តែខាន់មកHehehe
បើវិញ្ញាណមានមែនសូមឲ្យអូនបណ្ដាលឲ្យចិត្តកូនកុំឲ្យវាដើរផ្លូវខុសទៀតសពថ្ងៃនេះវាគិតតែពីដើរវាយគ្នាផឹកស៊ីប៉ោឡាបងខ្លាចតែវាហួសពីនឹងទៅទៀតអូកែខ្លួនវាមានឈាមច្រើនណាស់សំណាងហើដែលជាការយល់សបប៉ុន្តែការយល់សបនេះគឺវាអាក្រក់ណាស់សូមឲ្យកូនយើងវាត្រឡប់មកធ្វើជាកូនល្អដូចកាលពីអូននៅមានជីវិតបើសិនរបស់ខ្ញុំបានកើតជាកូនពុកខ្ញុំមិនអោយពុកពិបាកចិត្តទេស្ដាយណាស់ខ្ញុំមិនជាកូនរបស់អមមឿនថៃអីឡាបកទៀតយើងពីកាហ៎ឡើងពេលយប់ដល់ល្បាតភូមិក៏ឆ្លៀតចោលឡើងមកមើលក៏លោមានចៅបើអត់ពីអ៊ំទៅពួកឯងមើលភូមិសញ្ញានេះឲ្យបានល្អផងកុំឲ្យអត់មនុស្សដូចពីមុនទៀតឬទេទៅតោះមកជិះគ្រីវអូនមកហើយគ្រីវអូនស្គាល់មកអត mục ស្លេកនៃខ្មៅកំឡុងមើលទៅមើលឃើញអញហាក់មកស្អុយហើយជិះមិនទាន់ដល់ថ្មិញបើអញស្មានមិនខុសទេសាកសពហ្នឹងមុននឹងស្លាប់ប្រហែលជាជួបរឿងអ្វីដែលចម្លែកអ្វីគួរតែគួរខ្លាចភ័យខ្លាចរន្ធត់ពីបំផុតដោយទុំរត់ទៀតចឹងរមយ៉ាងដែរវាពាក់ពួនឯងមួយទុំទៀវសោះតុកតុកងាប់ថ្ងៃមុនអញទំឃើញវានាំអ្នកភូមិទៅរោរឿងអមឿនសោះអញគិតថាចេះមានរឿងអីបងបងអាចដឹងទេអាលីនៅភូមិយើងឥឡូវវាងាប់បាត់ហើយបងវាគ្មានរឿងអីចម្លែកនោះទេវាងាប់អត់ចម្លែកទេបងតែចម្លែកត្រង់ថាវាអត់មានបេះដូងណាទៀតណអមឿនចាំអាយត្រឡប់ទៅផ្ទះវិញយើងទៅផ្ទះយើងវិញហើយបង
ៅភូមិវិញធ្វើអីភូមិសញ្ញាតិចទៀតនឹងខ្ល้ายទៅជាភូមិអមនុស្សដូចពីមុនអញ្ចឹងមិនទៅជាអញ្ចឹងវិញបងអលងើដាប់អីសំដីគ្នាបានការបងបុតគាត់និយាយលេងទេអូអញ្ចឹងតាក់សោបសិទ្ធិបាត់បេះដូងច្បាស់ណាស់និយាយរឿងមនុស្សគិតជួយដោគ្រឿងក្នុងតកពពពេញដោយបាត់ពិសោតសម្លាប់មនុស្សគ្មានស្រក់ឈាមមួយដំណក់ពីយកម្ដងមនុស្សទៅធ្វើអីទេពីយកមកធ្វើបរិវារវាដែលគេហៅថាខ្មោចដាប់បញ្ជាមនុស្សនៅវត្តយូរយូរអបិយជំនឿពេកហើយអាភ្នែក3ភូមិស្រយ៉ាលអាចខ្លាចជាភូមិអត់មនុស្សដោយការពីមុនចឹងមានបលីអាយនៅនឹងហើយវាគ្មានរឿងឯកាឡើងទេអាបលីអាចចាប់ចោលបានមែនតែមិនទាន់ឃើញបលីណាអាចចាប់ខ្មោចបាននេះណាអញ្ចឹងអាលីខ្មោចជាអ្នកសម្លាប់ចុះអត់ប្រកាសទេតែបើតាមអញគិតណាវាគ្មានធាតកណាដែលសម្លាប់មនុស្សយកបេះដូងគ្មានស្រក់ឈាមសំបីតែបន្តិចចឹងឯងហើយបេះដូងរបស់មនុស្សត្រូវអ្នកដែលចេះមន្តអាគមធ្វើពិធីហៅព្រលឹងឲ្យចូលសាកសពហើយពេលនោះសាកសពទាំងអស់នឹងខ្លាចជាខ្មោចឆៅចឹងហើយពួកគេទាំងអស់នឹងស្ដាប់បង្គាប់តែអ្នកជាគេតែប៉ុណ្ណឹងលូលើពេលដែរហីនេះតែគួរជឿវាខ្លះដែរនៅវត្តយូរយូរអចេះតែប្រដិតរឿងឲ្យគេចលាចោលហ่าឯងទៅវត្តទៅជប់គិតឮហើយអាសង្ឃឹមថាឯងគិតខុសទៅចុះវាត្រូវតែខុសលោកលន់ណាបានព្រលឹងមួយមិនគ្រប់ទេខំបានព្រលឹងប្រហែលខំឡើងមកទីបែកឆ្វេងដែរអញដូចជាមយល់ទេអាបែកឆ្វេងបែកស្ដាំហ្មិចទៅបែកឆ្វេងដូចប្រពន្ធអាក្រឿនអញ្ចឹងអាហ្មិចវាសម្លាប់ទាំងពីចដូន1ចដូន2ចដូន3ចដូន20សូម្បីតែខ្លួនវាក៏វាសម្លាប់ដែរអូដល់ថ្នាក់នឹងផងអូយអេអឺឲ្យជួយយើងហ្មិចទៅចាំមើលសិនតាហាមត្រូវដែរអោះទៅទៀតហើយហើយបួយចង់ទៅណាខ្ញុំគិតថាទៅផ្ទះបងចាញ់ទីផ្ទះពីរបីថ្ងៃហើយខ្លាចប៉ាម៉ាក់បារម្ភមែនហើយបងពីរបីថ្ងៃឯណាយប់នេះហ៎អាយរីអាគុំបានសម្រាប់ហើយចាំស្អីចាំទៅ
ធ្វើបាយទៅណាមានបលិះខ្ញុំនៅនោះអីទៅណាទៀតមើលអូយបលិះហ្នឹងការពារតែប្រពន្ធកូនចៅជរងចតាឯងទៅអូយតែអូនឯងជាមនុស្សចាស់តែចឹងនៅនឹងហើយកុំឲ្យអ្នកភូមិមួយឆោឡោស្វាមរងឯងព្រះមែនណាខ្ញុំគោឲ្យទៅទៅអូយមួយចឹងមិញព្រះអូម៉ែអូមអញទៅណាទៀតខ្មោចងប់មួយថ្ងៃមួយរាល់ពេលដុតគ្មានអូមអញទៅណាទៀតព្រោះវាងប់ជ្រឿនពេកបើអញមាននៅទៅអញនៅងប់ទៅអញទៅហើយអូមឯងនិយាយដល់ឆ្លងកាត់ខូចហ្នឹងអូមអូមឯងក៏បានចាក់ជាងគេភូមិហ្នឹងឯងចង់ទៅណាចោលភូមិយើងហ្នឹងមែនទេនៅមួយពួកខ្ញុំនេះថ្នាក់ខ្ញុំសន់សុខភូមិខ្ញុំស្ពាំងងប់អីឲ្យបាននៅជុំគ្នានេះចោលភូមិខ្ញុំទៅអីអើយឯងសន់សុខមានអ្នកចាត់តាំងអញអាចារ្យមានអ្នកចាត់តាំងអញអញនៅតែទៅអូយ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 អូមឯងហេវ៉ាញ់អូយអូយអូយអញមកក៏មកវិញគាត់ទៅដែរអើយអស់ហើយដែរអើយមិនអើរត់ដែរមិនអើរត់មកយើងពជាការពារភូមិប៉ុណ្ណាប៉ុណ្ណៃរត់ចោលភូមិមកនិយាយតែមើលពីបងឯងសិនទៅថាមិនចាំរត់តាមក្រោយគេទៅអីបងអើយភូមិយើងមានរឿងការធំណាអញថាភូមិសយ៉ាលមិនមានជាតិស្អីបើមនុស្សនៅបានសោះចាអញចាប់មកធ្វើការមិនទាន់បានសាក់អីផងអ្នកភូមិរត់ចោលចង់អស់ហើយតិចប្រពន្ធឲ្យគ្រឿងត្រឡប់មកវិញទៅមកយុបងប់មួយមកយុបងប់មួយអាហិសាក់សោបសើរបាត់បេះដូងទាំងអស់ហាអញសង្ស័យថាគិតកោជាមនុស្សរោគចិត្តទេអាខ្មោចបំរើមនុស្សចាំមើលសាក់សពនិងមនុស្សភូមិស្យាលវាយ៉ាងម៉េចទៅវិញនិយាយអីស្រាប់មិនបានបាយខ្មោចចូលមិនទៅអូយអញគិតថាដូចជាសាហាវអើយអូយអញសង្ស័យថាបន្តិចទៀតតិចដល់វេនយើងហើយអូយអញសង្ស័យថាបន្តិចទៀតតិចដល់វេនយើងហើយនិយាយអត់បានការអូយអាសួរអញដូចជាអត់ចង់លេងចូលទេអាអញទៅមុនហើយអ្នករត់ត្រូវតែស្លាប់
ស់មនុស្សតាមម្លឹងម្លឹងធ្វើមិនដឹងអ្នកណារោគចិត្តអ្នកណាមរោគចិត្តតាអញឈរមើលមកជីវិតនឹងទៅងាប់ទៀតគោមយល់ដែរដឹងថាមិនបានរោគចិត្តអាមិនមិនរោគចិត្តមកឃើញឈរត្រង់ត្រង់ភ្លឹងអញមើលទូទួលអាអ្នកកើតរោគចិត្តនឹងច្រើនធ្វើអីផ្លែកផ្លែកអីចុះធ្វើអីផ្លែកផ្លែកនឹងអញមើលមិនបានគេផ្លែកផ្លែកអញមើលតែគេដូចគេមិនអាគេផ្លែកផ្លែកសោះមានតែយើង4នាក់ដែលផ្លែកផ្លែកអញ្ចឹងចង់មើលអ្នកផ្លែកហើយមើលមិនមើលទៅផ្លែកផ្លែកចម្លែកចម្លែកអាហ្នឹងហើយផ្លែកចឹងវាស្ថិតក្នុងការសង្ស័យទាំងអស់ហ្នឹងអាចអាចទុកចិត្តអត់ដល់រឿងគេជន់រូបជន់អីហ្នឹងណាទុកទុកឲ្យចាំមើលគេសិនទៅគេចូលរូបធ្វើអីហ៎យីហើយគេជន់ព្រំគេចង់ជប់ជាមួយនឹងម្លឹងខ្មោចគេចង់ដឹងថាខ្មោចនឹងស្លាប់ដោយសារអីអីស្អីគេដាក់សម្លាប់ហើយអ្នកដាក់ស្លាប់នោះរមុតអ្នកសម្លាប់នោះវិច្ឆិកមកដើម្បីឲ្យអ្នកស្លាប់នោះអស់ចិត្តហើយយកអ្នកជន់ដៃដល់នោះមកដឹងទីទុកឲ្យអស់ចិត្តអ្នកដែលស្លាប់អត់បិជំនឿពេអាប្រគន់ឲ្យចូលរូបអរិយអាចរមូលហេតុអ្នកស្លាប់ឃើញមែនណាប៉ូលីសមិនបាច់មានការងារស៊ើបក្តីស៊ើបក្តាំងទេអាពេលខ្លះវាអាចហើយមិនបាច់ចាប់បាច់គប់គួរអីណាស់ដល់ស្នាក់នឹងទេអាមិនចង់ជួបនោះអាផ្លេច3ជួបស្មានណាបានស្មាននោះហឺអីទៅសួរអ្វីតែម្ដងណាមែនហ៎នេះអីបងហត់ទេប្រហែលជាគ្រូធំមិនមកទេមកទៅនោះអត់អីនៅឈៀមតែកូនចាប់កូនព្រៀបចាំគ្រូជួយទេដាក់ជួយបងបានមានតរពលឹងអ្នកស្លាប់អ្នកណាម្នាក់ក៏បានដែរចាប់វាមកសួរចម្លើយថាវាស្លាប់ដោយសារអ្វីអ្នកស្លាប់ចុងក្រោយគេគឺជាអ្នកណាគឺអតីតការងារហ្នឹងតោះទៅចូលរួមមើលឃើញខ្មោចអ្នកគ្នាបានពីព្រោះអាយអាចដឹងថាអាទឹកហ្នឹងមុខវាមិនហិច
អញដៃមានផ្នែក3ហើយអញក៏មិនអាចមើលឃើញខ្មោចដែរធ្វើតាមអញចាំអញថែមផ្នែកឲ្យពួកឯងម្នាក់មួយទៀតពួកឯងធ្លាប់លើចាស់ចាស់និយាយថាអត់ឲ្យកាត់កញ្ចក់ដៃកញ្ចក់ជឿទៅពេលយប់វិញលោកលឺណាចុះបើកាត់វាមិនអាចគឺធ្វើឲ្យពួកឯងមើលឃើញអ្វីដែលពួកឯងមិនដែរឃើញហើយអ្វីដែលពួកអញមិនធ្លាប់បានឃើញនឹងគឺជាអ្វីអ្វីដែលពួកឯងមិនដែរឃើញនឹងគឺអ្វីដែលពួកឯងមិនដែរស្គាល់ចឹងបានន័យថាអ្វីអ្វីវាកើតឡើងពីអ្វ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 ីដែលគ្រូកំពុងតែនិយាយគឺមិនដូចជាអ្វីអ្វីដែលអញកំពុងតែចង់ប្រាប់ពួកឯងហើយអ្វីអ្វីដែលពួកឯងមិនដែរស្គាល់ទោះបីជាអញប្រាប់ពួកឯងក៏ពួកឯងមិនដឹងថាវាគឺជាអ្វីដែរពីព្រោះពួកឯងទាំងអស់នេះមិនដឹងថាវាគឺជាអ្វីពួកអញទាំងអស់គ្នាអត់ដឹងនោះគឺជាអ្វីធ្វើតាមអញអើមែនណាធ្វើតាមវាម្ដងណាពេលលោកពួកយើងដឹងថាអ្វីអ្វីគឺជាអ្វីអ្វីនឹងមុខមិនខ្មិចមុនម៉ោង 12:06 នាទីត្រូវកាត់កញ្ចក់ដៃនិងកញ្ចក់ជើងទាំងអស់ហើយរក្សាវាឲ្យនៅរាងកោងទាំងមូលកញ្ចក់មួយកាត់បានតែម្ដងណាកាត់វាដេញវាឆ្វេងទៅស្ដាំរួចហើយយកវាទៅខ្ចប់ជាមួយនឹងកណាត់ខ្មៅដែលប្រើហើយកណាត់អីក៏បានដែររួចយកវាទៅកាត់ដៃពេលនោះភ្នែកពួកឯងនឹងមើលឃើញរបស់អ្វីដែលពួកឯងមិនដែរឃើញហ្នឹងហើយហើយពេលនោះពួកឯងនឹងស្គាល់ថាវាគឺជាអ្វីអូយអាពួកម៉ាអូហើយឆៃនេះហើយហើយឆៃហើយឆៃអញទៅមូលអូយអាយូខ្លៃអើយយាយឆៃអានេះអូយអូយបាភ្នោច្រាមលឹមលឹងភ្នោមួយណាភ្នោអាអាទៅអញក៏មិនដឹងដែរទោះបាក់ស្អីហើយមិនទេសួរវាអញមានលេខទៅចេះតែមិនខានគេទាំងយប់ម៉ែអញឆ្ងល់ជីវិតអញទៅណាមឆ្ងាយពីខ្មោចសោះបើយើងរកមើលហើយមើលអាខ្មោចទៅងាប់អញ្ចឹងមើលអាភ្នោណាស់ឲ្យដេកថ្មីថ្មីហ្នឹងនៅហ្នឹងឯកាយទៅអឺចឹងនាំលើទៅទៅណាតាមអីតាខ្មោចហើយមើលក្នុងក្នុងរាប់ម៉ឺនណាកាយកាយស្អុយដាច់ទេ
ឯតកាយអាចមិនមែនបានស្អុយដៃយីចូលនេះអាកាយណាគ្រឿនេះគេអូអាយទីរកគ្រប់ណូតណូបស្ចោតមិនឃើញកាយទីទៀតទៅឃើញហើយពួកទីកូននោះហ្នឹងអឺលោកវិញយីចេញតែមួយទៀតហើយអ្ហាពួកទីកូនអោឲ្យមានដៃអានេះនិយាយសង្ស័យតែខ្មោចលងឯនេះបើអញជឿអញហៀកក្រោយទៅគឺជាបាយស្លុយទេពួកអាចចង់នឹងថាអ្នកណាជាអ្នកធ្វើរឿងហ្នឹងអត់ហ្នឹងអត់តាមសាកសពហ្នឹងហ៎ជាតាមខ្មោចមកមកតាមអញតាមវាអត់ដឹងមកតាមអញណែវ៉ៃគ្នាយើងហុំដូចស្ងាត់ទៅតែនេះតែស្ងាត់មិនស្ងាត់នឹងកុំអត់ពីលើកមុននឹងបានទេណាហឹមគេចូលដេកក៏ហើយស្មោះនឹងភូមិម៉ោង9ជិះគេហ្នឹងតៃអ្ហាអូខ្ញុំគិតថាពួកយើងឆាប់តរទាំងគ្រឿនទៅមែនទេថាមកសប្រាយគ្រឿនឥឡូវហ្នឹងមកធ្វើទុកខ្លួនឯងចូលលក្ខណៈសប្រាយខ្លួនឯងហើយខ្ញុំមកហើយចិត្តអត់ពីសប្រាយទៅដេកផ្លូវឡៅហើយអត់ពីបាទជប់នេះខ្ញុំមិនបានជប់ស្រីកាលនេះនោះខ្ញុំសុខចិត្តស្លាប់ឡើយជិះសុខចិត្តស្លាប់សុខចិត្តស្លាប់ហើយលោកហើយភូមិអត់មនុស្សនឹងវិលមកវិញនៅថ្ងៃស្អែកលៀវស្អែកភូមិសយ៉ានឹងមានតែយើងពីរនាក់ដែលអាចនៅបានអ្នកដែលស្អប់ពួកយើងគឺបានស្លាប់អស់ហើយចាប់ពីស្អែកនេះទៅលែងមានអ្នកស្អប់យើងទៀតហើយចឹងធ្វើម៉េចបាត់ដឹងថាស្អីបើចង់ដឹងថាបុកស្អីចុះទៅមើលទៅដឹងថាបុកស្អីឯងអាហើយបានអាស្អីគេណាចុះអាស្អីណាដែលសប្រាយអាស្អីនេះស្អីនេះបានខ្ញុំ
ខ្ញុំនឹងចុះទៅមើលចាំដឹងទៅបោកស្អីselfie ឆ្ងល់យប់ថ្មនឹង selfie ប្រកាច់យោយទៅឆ្ងល់ដែរណាលេខសាយច្រើនណាវ៉េដែលពួកយើងមិនមែនជាមនុស្សឆាបចេញពីទីនេះតើចេញចេញពូចេញហើយមែនមនុស្សអីគេវិញវិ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 វយវិវយពុំពុំពុំនេះពុំនេះពុំអត់មនុស្សទៀតហើយតៃអើយហើយចាំបងគ្រឿងខ្ញុំមកទៅទៅកាខ្ញុំមកតៃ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 បានហើយបានហើយកាត់ចិត្តទៅកាត់ទៅពូវាគ្មានផ្លូវរស់ទេសិនងាប់ទៅដោះទៅខ្លួនឯងបើកឡានទៅតៃបុកស្អីទៀតហើយអើយមកមកធ្វើអីណែណែណែដល់នៅនៅនៅក្នុងឡានទាំងអស់គ្នាហ្នឹងអឺហើយធ្វើម៉េចចឹងបានអត់ដឹងអកិន័យទេបានចង់ដឹងហ៎អឺមកចង់ដឹងហ៎យើងពេតយើងមិនមែនអ្នកសាសពុំមានណាណោះពួកឯងសម្លាប់ចាំលំស្យ៉ាងចោលអស់
រហូតហើយប្រហែលជាខ្មោចស៊ីហើយអាចីអរិយអីណាទៅដៃទីមិនប្រវត្តិមកខ្មោចអង្គស៊ីខចោប្រវត្តិសាស្ត្រគុំសញ្ញាអាចារ្យម្ដងទៀតហើយវិជ្ជាគុណអញដល់ហាក់សត្វខ្លាំងគឺស្ទុកដល់ពេលប្រងហើយមកវាយនេះក្នុងថ្ងៃមកជួពេកដងអើយអីជាប់រູ້ដែរមើលហៅស៊ូពាក់ណៃអាយាយចឹងខុំមកអញកាត់អីទៀតហ្នឹងរឿងនោះវិញឆ្ងាយបើសិនជាយប់ដឹងបងមានជីវិតរស់ស្អែកចាំបងប្រាប់អូនអញ្ចឹងបើសិនជាយប់ដឹងអូនមានជីវិតរស់អូននឹងចាំស្ដាប់អូខេទៅបានដែរជួយជួយណាសេកាអឺចាំរកទៀតសេកាចាំបើហើយកាត់ថៃរយរីកាកាកាលីកានេះកាអីហើយគ្នាបងរត់តាមប្រុសបានហើយសិនកាត្រីកាត្រីកាកែស្រីនេះណាត្រីកាណាអញយំចាស់ទៅយំចាស់ទៅចិត្តចាស់ទៅអាមកចាស់ទៅទៅគេទៅអស់ហើយអើយហេAh!
អត់មានកាត់អីអូនអញបងតាអឺឯងបងតាខ្លួនអាពួកបត់អាបត់វាចង់ទីកាប់តែនហើយកាប់តែនទៅកាប់តែនខ្មោចសម្រាប់ពួកឯងហ្នឹងឆាប់និយាយតទៅពីទៅថ្ងៃដែរហើយសពនឹងភ្លាវនោះអាបត់វារៀបកម្រងទៅយកតុងម្លឹងនឹងភ្លាវហើយគេមកយកតុងម្លឹងអូនភ្លាវធ្វើអីអ่ะគឺវាខ្លាចនឹងភ្លាវសងសឹកនឹងវាហ្នឹងហ៎សងសឹកមានរឿងអីអាបុតដែលខ្លាចអូនភ្លាវសងសឹកវាហើយបើធ្វើឲ្យភ្លាវហ៎បានវាខ្លាចភ្លាវគឺអាបុតវាសម្លាប់ភ្លាវដោយអចេតនាWe'll be right back.
ឲ្យមិនសំជាមនុស្សទេអាថោកឆ្កែទៀតអាឥឡូវវាឡើងជាមនុស្សហើយវាជាស្អីអាជាខ្មោចចុះឡើងធ្វើម៉េចទេណាគេធ្លាប់ថាអញទៅជំនឿពេកហីហើយសួរទៅអីចឹងអូយឥឡូវអាចជឿហើយគាត់ចាញ់ចាគ្នាមែនសំខាន់រត់រន់ស្រ័យអញចង់ងក់អស់គ្នាមែនទេអំចោះហើយធ្វើតាមអញទៅអីតោះទៅរកជំនួយទៅរកជំនួយណាអាថែចៅជប់ទុកទៀតហើយទុកលើកនេះធំជាងទុកលើកមុនកូនចៅតន់តម្រេះហើយមកជួយកូនចៅផងបើជួយកូនចៅឲ្យសម្រេចការងារធំលើកនេះកូនចៅនឹងជួលនៅឡានទំនើបមែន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 អូនេះជាកូនឆ្វេងមានសម្លេងស្ងាត់លោកស៊ីទីមកទូកមកទុំស្រាប់ចង់បានកាមេរ៉ាអាក្រាមមើលបន្លែងខ្សែឡានទំនើបធ្វើឲ្យលីឡាំបូក៏មានសេរីថ្មីលុបស្រីលំហែកភាពលឿនអាចខ្សែសបាយមែនបងព្រះម៉ាហាគេលបងព្រះម៉ាហាគេលបងព្រះម៉ាគួរបានគួរបានណាមានរឿងអីអាខ្លះខែខ្លះខែសាច់ទៅប្រុសខែខ្លះផងឆ្កែដេញបានព្រោះកដារៀតខ្លះរួចមានរឿងអីទៅជួយណៃមុនអញរួចជួយពុនខ្លែងទៅដាក់កងណាមានរឿងស្អីយើងភ្លេចប្រាប់ឯងអាខាងឆ្វេងខ្លងឯងអាស្ដាំមិនលឺបានយើងដឹងហើយ
ជឿដូចឆ្ងល់មែនតើហ្មងភូមិសាយ៉ាលហ្នឹងគួរតែដោដាក់ភូមិសាច់កម្មអីវិញទៅអាមិនដាក់អាណារឿងចាប់មួយរឿងចោលមួយរឿងចាប់មួយរឿងចោលមួយរឿងអាណាជាជួយមិនជួយតែមកកន្លែងណាមនុស្សប្រកែជួយគ្រប់កលៀតមិនថាក្រមិនថាមានហើយយុទ្ធសិលវាកម្រិតណាទៅខ្លាំងជាងបិសាច់អឹងសតិទៀតលោកតកែអញមិនខ្វល់ថាឆ្អឹងសឆ្អឹងខំទេទោះបីយ៉ាងណាក៏ដោយវាមិនដាច់ឈ្នះយុទ្ធសិលសិនអ៊ូខុងទេទៅប៉ុន្តែអញមិនសិនអ៊ូខុងទេអញឈ្មោះក្នុងបញ្ជីជាតិបើមិនជួសួរអញចែមចន្ទរាសង្ហានៃកម្ពុជាសង្ឃវជ្រៈមហានិកាយវជ្រណានក្រមកម្ពុជាទាំងទាំងទាំងពូចាញ់មិនមែនឃើញស្លាប់ហើយមិនជួយទេមកឈាមច្រើនម៉េះអ៊ំហៅឪទៅអើអើឲ្យឪសុំទោសអមមិនគប់បីបំបាច់ឯងជាមួយកូនឃ្លាវពេលនេះទើបឪដឹងថាខុសគុណណាស់តែមុននឹងអមស្លាប់ទៅឪចង់ដាប់វាចុងក្រោយមួយម៉ាត់តែលាក់ទុកក្នុងចិត្តយូរហើយមុននឹងប្រាប់តើឪខ្ញុំហៅឪឬមួយក៏ហៅអមហៅឪទៅចង់ឪបញ្ញាប្រាប់មកខ្ញុំចាំស្ដាប់វាចុងក្រោយនេះគឺអំកោះហើយដឹងខុសមាន2ប្រភេទមួយដឹងខុសតន់ពេលវេលាមួយដឹងខុសមិនតន់ពេលវេលាដោយខ្មោចតានេះអញ្ចឹងទាំងហើមចង្រិតផ្ទើផ្ទើហើយបានដឹងកំហុសយើងជួនបានយើងវិមុនតលើសិតខ្មោចទាំងអស់នោះតែយើងគិតថាយើងដូចជាចាស់ហើយកាងារអស់ហ្នឹងពួកឯងខ្ញុំដកសារចុះអេកំប្រួយយើងនឹងមានវត្ថុទឹកមួយទៀតពួកអាចញ៉ាំមិនឡើយនឹងគំនុំឈាមថ្ងៃហ្នឹងណាត្រូវសងសឹកហើយពួកឯងដាច់ប៉ែកអញបានវាយឯងដេតលួយវិញអញរងចាំអាកាដាច់ប៉ែក7ថ្ងៃណាអត់បានទេមើលភ្នែកលាស្លក់ញ៉ៃញ៉ៃម៉ែមានដបងមានអី
ចង់បានអូសមរភូមិកំពុងតែក្តៅគគុកហើយពួកអីណាពួកអាកំសាក់អស់ហើយហ្នឹងគ្នាឡាមកណាចង់បាយមកជួអញផែមានកាងទៀតអើយស្អាតទៀតអើយកាងកាងមិនសំខាន់ទេអាសំខាន់ឲ្យចង់វិជ្ជមាត់ម្ខាងទៀតឯងលឿនពេកទៅដឹងតែបើនៅចាំយូរទៅទៀតអាបត់កូនឲ្យមើងនឹងចូលសេអុយពីពុកអូនហីមកខ្លាចតែគាត់មិនព្រមយកបងខ្មោងគ្មានសង្ឃឹមហ៎តែមានអូននៅទីនេះហីណាគ្មានដំណាដកព្រាវជិញពីបងជ្រូកឯងបានទេបើសិនជាត្រូវរៀបការជាមួយអាបត់មែនណាខែម៉ាណាសេចចាំងពីខាងណាវាមិនសំខាន់ទេសំខាន់យើងសុំតែមិនទៅទីនេះកំភៃយើងចាស់ហើយយើងទុកឲ្យក្មេងៗវាជាអ្នកធ្វើទៅចាស់អត់អត់គ្រប់ទៀតគ្រប់ភើមិនភើមិនគ្រប់ក្បាលហើយញ៉ាប់ប្រភ្លើងក្ភ្លើងបាញ់ទឹកមិនទឹកធម្មតាទេហើយទឹកស្អីទៅទឹកអីគេម៉ូតគាត់អាលៀបសក់ហ្នឹងគាត់ម៉ូតសក់ម៉ូតអត់ដឹងមើលបល័យឯងទឹកម៉ូតហ្នឹងគឺទឹកនំបរិសុទ្ធបលឹងខ្មៅរបស់នាងគៀវគឺផលរបស់ឯងហើយមែនទេលោកគ្រូឯងចង់ប្រើនាងឲ្យធ្វើអីក៏បានដែរតែត្រូវតមរបស់ម្យ៉ាងនំបរិសុទ្ធអីក៏ជួលម្លេះមេខ្មោចអាណាខ្លាចជំនួសបោះសុទ្ធហើយយើងទៅជំរឿនពីណាបានលោកតាហើយដឹងតាមគេដែរទេជួយពោះសំណាងអស់ទៅហើយមកចម្លត់មនុស្សងប់ពេញភូមិមកហើយទឹកនោមអីក៏ស្រួលម្លេះហើយគេថាស្រួលហ៎គេមិនបាយខ្លាចចង់បានមកធុងអ្នកបោះសត្វអត់ធ្វើម៉េចលោកបលីឡង
ាំងកាមុនបាំងមុខមកជួយអាម៉ាខោទីបមានណាស់ទីដែរបងណៃណាអត់ទេទៅវត្តមែនតែក៏អត់បោះសុតដែរវាណាមានទូលបោះសុតទេថ្ងៃសងសឹករបស់អញបានមកដល់ហើយប្រាប់ឯងនៅបោះសុតអញមិនប្រាប់ពួកអីទេតែអញប្រាប់បុនភ្លាវអូយណូម៉ាណូម៉ាអញសុំលែងណាណូម៉ាភ្លាមភ្លាមចឹងអាណានោមចេញអាពួកឯងសំឡប់អាអ្នកបរិសុទ្ធឲ្យយើងWe'll be right back.
in my flesh.
មានអីផ្ដាំផ្ញើឆាប់និយាយមានកំភ្លើងរបស់ឯងអស់គ្របហើយកំភ្លើងអញអស់គ្របតែកំភ្លើងអាជីនៅមានមួយគ្រាប់ចុងក្រោយនេះដើម្បីអ្នកភូមិសញ្ញាជីវិសេកអូភ្លាវសុំតោះជីខ្មោចក៏មិនដងអូនបើបងមិនទៅយកទងព្រលឹងនៅយប់នោះទេអូនក៏គ្មានរឿងអ្វីកើតឡើងចឹងដែរតែមនុស្សទាំងអស់គឺខ្ញុំជាអ្នកសម្លាប់ហើយបងទូអូនក៏ព្រាវជាអ្នកសម្លាប់មិនដងនេះមិនមែនព្រាវទេគឺអបតត្រូវហើយគឺខ្មៅអបតអបតទៀតក៏មិនដងបេះដងអូនអើយអត់ព្រាវគួរសម្លាប់អត់ជាគួរគួរសម្លាប់ព្រាវអត់ដឹងអីហ៎តែមិនព្រាវគុំទេបងដងស្រីទោះលោករលីផែនដីក៏នៅតែស្មោះមកបងដូ
ៅថ្ងៃមួយខែមួយឆ្នាំគឺចង់នៅក្បែរបងអស់មួយជីវិតជាក្រោយបងមិនចង់ធ្វើជាសង្សាររបស់អូនទេបងចង់ខ្លាយទៅជាប្តីដ៏ល្អរបស់ភ្លាវតលាប់ខ្លាយជាខ្មែរបេះដូងនេះងើយតែស្មោះបងតូនជាតិក្រោយពន់ដងបេះដូងអូនប្រាថ្នាជួបថ្លៃតលាប់ខ្លាយជាខ្មែរបើភ្លៀងតោះចាប់ទៀតនាងអាចមកលេងឯកាបានទូលោករលីផាន់ដៃកនៅតែស្មងនឹងបងទូលោករលីផាន់ដៃកនៅតែស្មងនឹងបងឆាប់បានជួបខ្ញុំស្នេហ៍ស្មើនឹងសងខាក្តីស្នេហ៍នេះរੂអភ័ព្វអូនត្រូវលាចាកលោកាទឹកនេត្រានឹកពេលណាក៏ហូបមិនឈប់បងស្រែកហៅស្រីមិនលឺអនិតមងផងកលៀនបង្ហាញកាយមងយកមងទៅផងបងព្រមស្លាប់គុំដូនមិនគួអូនសនមិនស្នេហ៍យើងបានសន្យាបើទឹកភ្នែកបងនៅស្រុកនៅទីណាសូមចិនណា
បទឹកភ្នែកគេងទន្ទឹងចាំថ្ងៃក្រោយជួបជីវិតគួរជាអូនតថាណាចាំជួបគ្រប់ជាតិបងស្រែកហៅស្រីមិនលឺតែហៅដូចនៅក្បែរប្រាំមិនចាំបងកលៀនបងហើយអើយយកបងទៅផងបងព្រមស្លាប់កុំតអូនមិនគួរអូនសោនមិនស្នេហ៍យើងបានសន្យាបើទឹកភ្នែកបងនៅស្រង់បងនឹកជីវ៉ាគឺទីណាសូមចិនណាឲ្យមកយកបងទៅផងបងព្រមស្លាប់កុំតអូនមិនគួរអូនសូនមិនស្នេហ៍យើងបានសន្យាអើទឹកភ្នែកបងនៅស្រង់បងនឹកជីវ៉ាគឺទីណាសូមចិនដាឆ្លើយមក